សុស្ដីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ភាគទី3នៃរឿង Gamma ហើយ admin ក៏សូមនិយាយរំលឹកអំពីភាគមុនបន្តិចដោយលោកគ្រូពេទ្យស្រស់សង្ហារបស់យើងដែលមានឈ្មោះថាសង្ហុនគាត់កំពុងតែបើកបរដែលមានជាតិស្រវឹងនៅក្នុងខ្លួនហើយបណ្ដាលឲ្យមានគ្រោះថ្នាក់ចរាចរណ៍បុកទៅកាន់មនុស្សម្នាក់ស្លាប់ឃើញបែបនេះភ្លាមលោកគ្រូពេទ្យបំរុងនឹងបំបត្តិភ័ស្តុតាងដោយយកសាកសពយកទៅកប់នៅលើភ្នំប៉ុន្តែគម្រោងការមួយនេះវាបានស្ដាប់ឮដោយផាកជាយួនទៅបានជាលោកគ្រូពេទ្យបានចាប់ទាំងផាកជាយួនបំរុងនៅកប់ទៅជាមួយនឹងសាកសពរបស់លោកពូផាកដងសេកប៉ុន្តែដោយការអង្វរករបស់ផាកជាយួនទៅធ្វើឲ្យសង្ហុនបានយល់ព្រមទុកជីវិតទៅឲ្យគេហើយមិនតែប៉ុណ្ណោះសង្ហុនក៏បានប្រកល់ប្រាក់មួយចំនួនធំទៅឲ្យផាកជាយ៉ងដើម្បីឲ្យគេបិទមាត់កុំនិយាយរឿងនេះថែមទៀតផងហើយអស់រយៈពេល 2-3 ថ្ងៃក្រោយមកផាកជីយ៉នក៏បានឡើងមកជួបជាមួយនឹងសង្ហុនបន្តទៀតចង់ដឹងថាតើផាកជីយ៉នមករកសង្ហុនក្នុងគោលបំណងអ្វីសូមមកទស្សនាភាគ3បន្តជាមួយនឹង admin ទាំងអស់គ្នាហើយនៅពេលដែលផាកជីយ៉នបានចូលមកដល់ការិយាល័យរបស់សង្ហុនទើបគេដឹងថាសង្ហុនគឺជាគ្រូពេទ្យម្នាក់ហើយមិនតែប៉ុណ្ណោះសង្ហុនអាចនឹងមានប្រាក់ចំណូលក្នុងមួយខែនឹងច្រើនលើសលប់តែម្ដងគិតហើយផាកជីយ៉នក៏បាននិយាយសុំប្រាក់បន្ថែមពីសង្ហុនដោយគេបាននិយាយថារឿងទាំងអស់នោះគឺមិនអាចផ្លេចចេញពីគូក្បាលគេនោះឡើយហើយគេត្រូវការប្រាក់30លានវ៉ុនបន្ថែមទៀតដើម្បីបំភ្លេចរឿងនោះចេញតែម្ដងហើយពាក្យសម្ដីទាំងអស់នេះទៅធ្វើឲ្យសង្ហុននឹងចាប់ផ្ដើមហួសចិត្តជាខ្លាំងតែម្ដងហើយសាច់រឿងក៏បានកាត់មកដល់ពេលវេលាដែលផាកជីយ៉នកំពុងតែស្ថិតនៅក្នុងប៉ុស្តិ៍ប៉ូលីសផាកជីយ៉នព្យាយាមសម្ដែងយ៉ាងសោកសៅខ្លាំងមែនទែននៅក្នុងការបាត់បង់ឪពុកជាទីស្រឡាញ់របស់គេបន្តិចក្រោយមកប៉ូលីសវ័យក្មេងម្នាក់ដែលមានឈ្មោះថាជីហុនបានចូលមកសួររឿងខ្លះៗអំពីផាកជីយ៉នដោយផាកជីយ៉នបានរៀបរាប់ថានៅថ្ងៃដែលឪពុករបស់គេកើតហេតុគេបានទៅញ៉ាំអីជាមួយនឹងមិត្តភ័ក្តិសម្លាញ់របស់គេហើយគេមានគម្រោងបន្តទៅច្រៀងខារ៉ាអូខេជាមួយមិត្តភ័ក្តិរបស់គេបន្តទៀតប៉ុន្តែជាអកុសលមិត្តភ័ក្តិរបស់គេក៏ត្រូវបានប្រពន្ធខលហៅទៅគេត្រូវទៅខារ៉ាអូខេនោះតែម្នាក់ឯងតែម្ដងបន្តមកទៀតគេក៏បានចូលទៅញ៉ាំ burger នៅក្នុងហាងមួយកន្លែងបន្ទាប់ពីដឹងរឿងហើយលោកប៉ូលីសជីហុនក៏បានដើរស៊ើបអង្កេតបន្តទៀតរហូតទៅដល់អ្នកជិតខាងរបស់លោកពូផាកដងសេកហើយមិនតែប៉ុណ្ណោះគេក៏បានចូលទៅក្នុងហាង burger មួយកន្លែងដែលផាកជីយ៉នបានចូលទៅញ៉ាំនៅថ្ងៃកើតហេតុផងដែរជីហុនបានទាញរូបថតរបស់ផាកជីយ៉នហើយបង្ហាញទៅកាន់បុគ្គលិកស្រីម្នាក់ហើយសួរថាតើធ្លាប់ឃើញបរិសម្នាក់នេះដែរឬទេហើយគ្រាន់តែឃើញភ្លាមហ្នឹងបុគ្គលិកស្រីម្នាក់នោះហាក់ដូចជាចងចាំច្បាស់ខ្លាំងមែនទែនបុគ្គលិកស្រីម្នាក់នេះក៏បានតបមកវិញថាស្គាល់បរិសម្នាក់នេះបានចូលមកញ៉ាំ burger នៅហាងរបស់យើងកាលពីប្រហែលថ្ងៃមុនតែជីហុនក៏បានសង្ស័យឡើងថាហេតុអ្វីបានជាបុគ្គលិកស្រីម្នាក់នេះហាក់ដូចជាចងចាំច្បាស់ខ្លាំងម្ល៉េះហើយវាមើលទៅហ្នឹងដូចជាខុសប្លែកធម្មតាព្រោះថាហាង burger នីមួយៗញៀវចេញចូលរាល់ថ្ងៃហ្នឹងគឺវាមិនមែនតិចនោះឡើយងាកមកមើលផាកជីយ៉ននៅនេះវិញគេក៏បានចូលមកក្នុងក្រុមហ៊ុនធានារ៉ាប់រងហើយព្យាយាមទាមទារប្រាក់នៅក្នុងការស្លាប់របស់លោកពូផាកដងសេកដោយជីយ៉នព្យាយាមចាំអស់រយៈពេលជាច្រើនម៉ោងតម្រាំនឹងបុគ្គលិកនឹងបានអនុញ្ញាតឲ្យជីយ៉នចូលទៅពិភាក្សានៅក្នុងបន្ទប់មួយដែលនៅក្នុងបន្ទប់នោះក៏មានបរិះវ័យក្មេងម្នាក់ហើយជីយ៉នក៏បានចងចាំឡើងថាបរិះវ័យក្មេងម្នាក់នេះគឺជាអ្នកបើកឡានទៅប៉ះឪពុករបស់គេកាលពីលើកមុនផងដែរបន្ទាប់ពីពិនិត្យឯកសាររួចបរិះម្នាក់នោះក៏បានប្រាប់ទៅកាន់ផាកជីយ៉នថាក្នុងករណីរបស់ឪពុករបស់គេគឺមិនទាន់អាចបើកប្រាក់ធានារ៉ាប់រងនេះបាននោះឡើយដោយគេត្រូវការស៊ើបអង្កេតបន្ថែមថាវាគឺជាគ្រោះថ្នាក់ដោយចៃដន្យឬក៏ជាអំពើឃាតកម្មណាមួយលើហើយផាកជីយ៉នក៏ចាប់ផ្ដើមខឹងច្រឡោតជាខ្លាំងហើយគេបាននិយាយទៅកាន់បុគ្គលិកម្នាក់នោះថាឃាតកម្មបែបណាទៅឪពុករបស់ខ្ញុំបានបង់ប្រាក់ធានារ៉ាប់រងមួយនេះអស់រយៈពេល10ឆ្នាំហើយហើយអ្វីនៅពេលដែលគាត់ស្លាប់ខ្ញុំមិនអាចទទួលប្រាក់នោះបានហើយផាកជីយ៉ននៅតែបន្តនិយាយទាំងកំហឹងទៅកាន់បុគ្គលិកម្នាក់នោះទៅធ្វើឲ្យបុគ្គលិកម្នាក់នោះគំរាមទៅកាន់ផាកជីយ៉នវិញថាបើសិនជាគេនៅតែព្យាយាមនិយាយឆ្លើយមកបន្តទៀតគេនឹងធ្វើការប្តឹងទៅកាន់ប៉ូលីសហើយមិនតែប៉ុណ្ណោះគេនឹងពន្យាពេលក្នុងការបើកប្រាក់ធានារ៉ាប់រងឲ្យផាកជីយ៉ននឹងបន្ថែមទៀតផងគ្រាន់តែលើបែបនេះភ្លាមជីយ៉នក៏ចាប់ផ្ដើមបន្ទន់អរិយាប័ត្ររបស់គេឡើងមកវិញភ្លាមហើយបាននិយាយទាំងសុភាពរាបសារទៅកាន់បុគ្គលិកម្នាក់នោះថាសូមឲ្យគេជួយពន្លឿនក្នុងការបើកប្រាក់ធានារ៉ាប់រងនេះឲ្យគេផងទៅគ្រាន់តែនិយាយចប់បុគ្គលិកម្នាក់នោះក៏បានឲ្យផាកជីយ៉នត្រឡប់ទៅកាន់ផ្ទះវិញហើយគេនឹងព្យាយាមអស់ផលិតភាពដើម្បីជួយផាកជីយ៉នដោយមានកំហឹងក្នុងការបើកប្រាក់ធានារ៉ាប់រងមិនបានផងផាកជីយ៉នក៏បានបោកប្រាស់របស់នៅខាងមុខក្រុមហ៊ុនរបស់ធានារ៉ាប់រងហើយក៏ត្រូវបានប្រទះភ្នែកដោយលោកប៉ូលីសជីហុននៅទីនោះផងដែរនៅពេលដែលផាកជីយ៉នបានទៅកន្លែងតម្កល់សាកសពរបស់ឪពុករបស់គេក្រុមការងារម្នាក់ក៏បានមកទារប្រាក់កក់អំពីផាកជីយ៉នក្នុងការរៀបចំបុណ្យសពឲ្យឪពុករបស់គេដោយផាកជីយ៉នមិនមានជំរឿក៏បានយកប្រាក់ដែលគេមកចូលរួមបុណ្យសពហើយប្រគល់ឲ្យបរិះម្នាក់នោះទៅចាត់ចែងទៅហើយទង្វើមួយនេះផងដែរទៅធ្វើឲ្យនៅមីងរបស់គេមិនពេញចិត្តជាខ្លាំងនៅខណៈពេលដែលគេកំពុងតែស្ដាប់នៅមីងរបស់គេរអ៊ូរទាំស្រាប់តែមានភ្ញៀវមិនបានអញ្ជើញម្នាក់មកចូលរួមបុណ្យសពរបស់លោកពូផាកដងសេកតែគ្រាន់តែឃើញភ្លាម
ទៅធ្វើឲ្យផាកជីយ៉ុនចាប់ផ្ដើមភ័យខ្លាចយ៉ាងខ្លាំងដោយម្នាក់នោះគឺជារីយ៉ុងដែលជាធាតុកររួមកំណត់សម្រាប់ឪពុករបស់គេផាកជីយ៉ុងក៏បាននាំរីយ៉ុងទៅនិយាយគ្នានៅកន្លែងស្ងាត់មួយហើយរីយ៉ុងមកទីនេះដើម្បីគម្រាមទៅកាន់ផាកជីយ៉ុងឲ្យបង់ប្រាក់ដែលគេសន្យាថាកិច្ចការដែលសម្រាប់ឪពុករបស់គេរួចគេនឹងទទួលបានប្រាក់150លានវ៉ុនផាកជីយ៉ុងក៏បាននិយាយឡើងថាគឺមកពីរីយ៉ុងនេះតែម្នាក់គត់គេបានយកសាកសពឪពុករបស់គេយកទៅកប់នៅលើភ្នំហើយអ្វីបានជារីយ៉ុងនឹងបានផ្លាស់ទីសាកសពមួយនោះទៅដាក់នៅក្នុងព្រៃវិញហើយវាក៏ត្រូវបានមនុស្សប្រទះឃើញហើយឥឡូវនេះផាកជីយ៉ុនក៏ត្រូវខ្លាចជាជនសង្ស័យហើយថែមទាំងមិនអាចបើកប្រាក់ធានារ៉ាប់រងនេះបានទៀតផងហើយកិច្ចសន្ទនារបស់ពួកគេទាំងពីរនាក់ក៏ត្រូវបានរីយ៉ុងនឹងលួចថតសម្លេងរបស់ពួកគេទុកផងដែរដើម្បីទុកជាភស្តុតាងដើម្បីគម្រាមទៅកាន់ផាកជីយ៉ុងឲ្យប្រគល់ប្រាក់150លានវ៉ុនទៅឲ្យគេនៅក្នុងសប្តាហ៍ក្រោយបើសិនជាផាកជីយ៉ុនចង់បានសម្លេងមួយនេះទៅនិយាយប៉ុណ្ណេះរួចរីយ៉ុងក៏បានដើរចាក់ចេញទៅផាកជីយ៉ុនវិញគេពិតជាពិបាកចិត្តធ្វេកូនឡើងថែមតែម្ដងដោយបំណុលចាស់មិនទាន់ដោះស្រាយរួចផងស្រាប់តែពេលនេះមានបំណុលថ្មីថែមមកមួយទៀតចំណែកលោកប៉ូលីសជីហ៊ុនវិញក៏បានឆោតសង្កេតសកម្មភាពរបស់ពួកគេទាំងពីរនាក់បានគ្រប់ជ្រុងជ្រោយតែម្ដងហើយមិនតែប៉ុណ្ណោះលោកប៉ូលីសជីហ៊ុនក៏បានលួចតាមដានពីក្រោយរីយ៉ុងទៅដល់ឃ្លាំងដាក់ឡានចាស់មួយដែលវាគឺជាកន្លែងតែមួយដែលផាកជីយ៉ុងជាមួយនឹងរីយ៉ុងធ្លាប់ណាត់ជួបគ្នានិយាយអំពីផែនការសម្រាប់លពូផាកដុងសិចហើយនៅខណៈពេលដែលរីយ៉ុងកំពុងតែផាក់ស៊ីជាមួយនឹងអ្នកនៅម្ដុំនោះស្រាប់តែជីហ៊ុនបានចូលទៅលួចយកឧបករណ៍ថតសម្លេងដែលគេបានថតសម្លេងភស្តុតាងរបស់ផាកជីយ៉ុងមុននេះអន្តិចប៉ុន្តែរីយ៉ុងវិញហាក់បីដូចជាដឹងខ្លួនថាមាននរណាម្នាក់កំពុងតែតាមគេមកដល់ទីនេះរីយ៉ុងបានដើរចូលទៅក្នុងកន្លែងស្នាក់នៅរបស់គេប៉ុន្តែជាសំណាងល្អជីហ៊ុនបានចាក់ចេញពីទីនោះរួចមកហើយនៅពេលដែលជីហ៊ុនបានរត់គេចចេញមកហើយបំរុងនឹងដើរចាក់ចេញពីទីនោះស្រាប់តែរីយ៉ុងបានបង្ហាញខ្លួននៅពីមុខគេតែម្ដងប៉ុន្តែជីហ៊ុនវិញក៏បានព្យាយាមធ្វើរឹកពីធម្មតាហើយបានដើរចាក់ចេញទៅរីយ៉ុងក៏បានធ្វើជាហៅជីហ៊ុនឲ្យឈប់ហើយបានខ្ចីដីកេះដើម្បីឲ្យបារីរបស់គេហើយរីយ៉ុងក៏ចាប់ផ្ដើមសួរទៅកាន់ជីហ៊ុនអំពីហេតុផលដែលគេមកដល់ទីនេះជីហ៊ុនក៏ចាប់ផ្ដើមរកលេសដោយសារតាឡានរបស់គេនឹងខូចខាតនៅផ្នែកខ្លះហើយទៅធ្វើឲ្យគេនឹងបានមកដល់ទីនេះដើម្បីរកមើលថាមានអ្វីអាចត្រូវការដែរឬទេនិយាយដោះសារបែបនេះរួចជីហ៊ុនបំរុងនឹងដើរចាក់ចេញទៅប៉ុន្តែក៏ត្រូវបានរីយ៉ុងហៅឲ្យឈប់ម្ដងទៀតហើយហុចដីកេះរបស់ជីហ៊ុននឹងត្រឡប់ទៅវិញនៅពេលដែលជីហ៊ុនបានលូកដៃរបស់គេចូលមកយកភ្លាមរីយ៉ុងក៏បានពេលប្រហារទៅកាន់ជីហ៊ុនហើយពួកគេបានប្រតែប្រតាប់គ្នានៅទីនោះប៉ុន្តែជីហ៊ុនមិនអាចយកឈ្នះទៅកាន់រីយ៉ុងបាននោះឡើយហើយរីយ៉ុងក៏បានប្រើសំណាញ់មួយដើម្បីរឹតកទៅកាន់ជីហ៊ុនឲ្យដាច់ខ្យល់ស្លាប់នៅទីនោះតែម្ដងបន្ទាប់មកនៅពេលដែលរីយ៉ុងបានយកកាបូបលុយរបស់ជីហ៊ុនយកមកមើលទើបបានជាដឹងថាជីហ៊ុនគឺជាប៉ូលីសម្នាក់ទៅធ្វើឲ្យរីយ៉ុងនឹងចាប់ផ្ដើមភ័យជាខ្លាំងរីយ៉ុងបានសម្លឹងទៅនៅម្ដុំនោះហើយក៏បានឃើញកាមេរ៉ាមួយដែលអាចចាប់រូបភាពរបស់ពួកគេនឹងបានយ៉ាងច្បាស់ផងដែរបន្ទាប់មកទៀតរីយ៉ុងក៏បានថតរូបភាពរបស់ប៉ូលីសម្នាក់នេះផ្ញើទៅកាន់ផាត់ជីយ៉ុងហើយបាននិយាយថាគេបានសម្លាប់មន្ត្រីម្នាក់នេះហើយថែមទាំងប្រាប់ទៅកាន់ផាត់ជីយ៉ុងថាគេត្រូវធ្វើដំណើរត្រឡប់ទៅកាន់ប្រទេសចិនរបស់គេវិញហើយទៅបានជាគេត្រូវការប្រាក់ដែលជាចំណាយរបស់គេនៅថ្ងៃស្អែកតែម្ដងផាត់ជីយ៉ុនក៏បានតបមកវិញថាក្រែងឯងຕົកពេលឲ្យខ្ញុំមួយសប្តាហ៍តើបើភ្លាមបែបនេះតើខ្ញុំបានប្រាក់មកពីណាសម្រាប់ប្រកល់ឲ្យឯងហើយបើឥឡូវនេះខ្ញុំមិនទាន់បានទទួលប្រាក់ពីក្រុមហ៊ុនធានារ៉ាប់រងផងហ្នឹងតែរីយ៉ុងវិញគេមិនខ្វល់នោះឡើយគេដឹងតែត្រឹមថាគេត្រូវការប្រាក់នៅថ្ងៃស្អែកហើយរឿងហេតុមួយនេះទៅធ្វើឲ្យផាកជីយ៉ុនចាប់ផ្ដើម stress កាន់តែខ្លាំងក្លាឡើងតែម្ដងប្រិមត្តទាំងអស់គ្នាបាននិយាយទៅហាក់ដូចជាកម្មហ្នឹងកំពុងតែតាមស្នងផាកជីយ៉ុងអញ្ចឹងដែរអស់ពីរឿងមួយគឺចូលរឿងមួយតែម្ដងហើយនេះគឺជាហេតុផលដែលផាកជីយ៉ុនចាប់ផ្ដើមមកសុំជំនួយអំពីសង្ហុនម្ដងទៀតហើយថែមទាំងនិយាយធ្វើដូចជាគេនឹងគឺជាមនុស្សវិកលចរិតបើសិនជាគេអាចទទួលប្រាក់30លានវ៉ុនបន្ថែមទៀតពីសង្ហុនគេនឹងផ្លេចរឿងនោះតែម្ដងរីឯសង្ហុនវិញគេចាប់ផ្ដើម stress ឡើងជាខ្លាំងដោយមិនមានជំរើសអីផ្សេងគេក៏បានយល់ព្រមប្រគល់ប្រាក់30លានវ៉ុនទៅកាន់ផាកជីយ៉ុនប៉ុន្តែក៏ត្រូវទុកពេលមួយសប្តាហ៍ដើម្បីឲ្យគេរៀបចំគ្រាន់តែដឹងបាបនេះភ្លាមធ្វើឲ្យផាកជីយ៉ុននឹងចាប់ផ្ដើមអរគុណទៅកាន់សង្ហុនខ្លាំងមែនតើបន្ទាប់មកផាកជីយ៉ុនក៏បានលាសង្ហុនហើយដើរត្រឡប់ទៅវិញហើយបន្តិចក្រោយមកសង្ហុនក៏បានទទួលទូរស័ព្ទមួយអំពីការ៉ាស់ឡានដោយយប់យន្តរបស់គេដែលបានយកទៅជួសជុលនៅថ្ងៃមុនវាបានរួចរាល់ហើយចំណែកឯបុគ្គលិកនៅកន្លែងការ៉ាស់ឡានវិញក៏បានសួរទៅកាន់សង្ហុនថាតើរថយន្តរបស់គេនឹងប៉ះពាល់ទៅជាមួយនឹងអ្វីដែរបានជាខូចខាតដល់ធ្ងន់ដល់ប៉ុណ្នេះសង្ហុនក៏បានតទៅវិញថានៅខណៈពេលដែលគេកំពុងតែបើកបរនោះក៏បានបុកជាមួយនឹងសត្វក្តាន់មួយក្បាលបុគ្គលិកម្នាក់នោះក៏នៅតែបន្តសំណួររបស់គេទៀតថាបើសិនជាបុកជាមួយនឹងសត្វក្តាន់ហេតុអ្វីផ្នែកខាងមុខនៃឡានមិនបានខូចខាតតទៅសោះហើយបែរជាខូចខាតនៅម្ដុំកញ្ចក់ឡានឯនោះវិញហើយគ្រាន់តែលើសម្ដី
របស់បុគ្គលិកតែប៉ុណ្ណេះភ្លាមនោះធ្វើឲ្យសង្ហុនចាប់ផ្ដើមកាត់ឡើងពីរឿងនេះតែម្ដងបន្ទាប់មកទៀតសង្ហុនក៏បានប្រញាប់ប្រញាល់មករកនៅធុងសម្រាមដើម្បីរកសម្លៀកបំពាក់ដែលគេបានបោះចោលថាពីថ្ងៃមុនដែលនៅក្នុងសម្លៀកបំពាក់របស់គេគឺមាន memory card ដែលបានចាប់រូបភាពពីកាមេរ៉ាសុវត្ថិភាពនៅក្នុងឡានរបស់គេថែមទៀតផងប៉ុន្តែជាសំណាងល្អសង្ហុនក៏អាចរក memory card នោះឃើញមកវិញសង្ហុនក៏ចាប់ផ្ដើមប្រញាប់ប្រញាល់ដើម្បីពិនិត្យមើលវីដេអូទាំងអស់នៅក្នុងកាមេរ៉ាទៅបន្តិចក្រោយមកគេដឹងថានៅខណៈដែលគេបើកបរពីក្រោមស្ពានអ្នកថ្មើរជើងក៏មានសាកសពមួយធ្លាក់ពីលើស្ពានមកលើកញ្ចក់ឡានរបស់គេហើយមិនមែនគេបើកបរបុកមនុស្សស្លាប់នោះឡើយហើយសង្ហុនក៏ចាប់ផ្ដើមឆ្ងល់ទៀតថាតើសាកសពមួយនោះវាធ្លាក់មកលើកញ្ចក់ឡានរបស់គេដោយរបៀបណាសង្ហុនក៏នៅតែបន្តពិនិត្យមើលនៅក្នុងវីដេអូបន្តទៀតទៅបានជាគេបានពិនិត្យឃើញថានៅខណៈពេលដែលកំពុងតែកើតហេតុផាក់ជីយ៉ុងកំពុងតែស្ថិតនៅលើស្ពានគ្រាន់តែប៉ុណ្ណេះគឺអាចបានស្មានដឹងហើយថាផាក់ជីយ៉ុងគឺជាអ្នកយកសាកសពមួយនេះមកទម្លាក់នៅលើកញ្ចក់ឡានរបស់គេហើយបន្ទាប់មកទៀតគេបានខ្លែងធ្វើជាមនុស្សល្ងីល្ងើនៅម្ដុំនោះហើយក៏បានចម្រិតទារប្រាក់ជាច្រើនពីគេកន្លងមកហើយវាគឺស្ថិតនៅក្នុងផែនការរបស់ផាក់ជីយ៉ុងទាំងអស់គ្រាន់តែបានដឹងបែបនេះភ្លាមសង្ហុនក៏បានទូរស័ព្ទទៅកាន់យូចុងហើយរាយរាប់រឿងទាំងអស់ទៅប្រាប់នាងផងដែរហើយមិនតែប៉ុណ្ណោះសង្ហុនក៏មានបំណងរាយការណ៍រឿងហេតុទាំងអស់នេះប្រាប់ទៅកាន់ប៉ូលីសថែមទៀតផងបន្ទាប់ពីនិយាយទូរស័ព្ទរួចសង្ហុនជាមួយនឹងយូចុនក៏ប្រញាប់ប្រញាល់ទៅណាត់ជួបគ្នានៅកន្លែងមួយបន្ទាប់ពីមកដល់ភ្លាមសង្ហុនបានបង្ហាញភស្តុតាងនៅក្នុងវីដេអូទៅកាន់យូចុងហើយគេនៅតែបន្តនិយាយទៀតថារឿងនេះគឺវាស្ថិតនៅក្នុងផែនការរបស់ផាក់ជីយ៉ុងដែលជាមនុស្សវិកលចរិតតែម្ដងចំណែកយូចុងវិញក៏បានឆ្ងល់ថាហេតុអ្វីបានជាផាក់ជីយ៉ុងបានដឹងថាពួកគេនឹងត្រូវជិះឡានឆ្លងកាត់ផ្លូវមួយនេះសង្ហុនក៏បានបន្តទៀតថាផាក់ជីយ៉ុងជាមួយនឹងពួកគេគឺមិនដែលស្គាល់គ្នាពីមុននោះឡើយវាគ្រាន់តែជារឿងចែកដន្យដែលពួកគេបើកបរឆ្លងកាត់ផ្លូវនេះដំបូងគេតែប៉ុណ្ណោះប៉ុន្តែយូចុងគេនៅតែមិនយល់បែបនេះនោះឡើយគេក៏បានខ្វែងគំនិតគ្នាជាមួយនឹងសង្ហុនថែមទៀតផងជាចុងក្រោយគេក៏បាននិយាយតេះឌីលទៅកាន់សង្ហុនថាកុំប្រើគំនិតដូចជាក្មេងបៀបដៃហើយជាមនុស្សដែលសុំលុយមនុស្សស្រីចាយអីគ្រាន់តែនិយាយប៉ុណ្ណេះភ្លាមទៅធ្វើឲ្យសង្ហុននឹងចាប់ផ្ដើមក្តៅស្លឹកត្រចៀកឡើងតែម្ដងហើយធ្វើការប្រតែប្រតាប់ជាមួយនឹងយូចុងនៅក្នុងឡានហើយនៅខណៈពេលនោះដែរផាក់ជីយ៉ុងក៏បានបើកទ្វារចូលមកក្នុងឡានហើយប្រើក្រណាត់មួយដើម្បីខ្ទប់ច្រមុះសង្ហុនឲ្យគេសន្លប់ទៅហើយថែមទាំងយកខ្សែមកចងដៃរបស់សង្ហុនថែមទៀតផងដើម្បីការពារកុំឲ្យគេនឹងបង្ករឿងនៅតាមផ្លូវហើយត្រង់នេះទើបសាច់រឿងបានប្រាប់យើងថាតាមពិតទៅយូចុងនឹងគឺបានរួមគំនិតជាមួយនឹងផាក់ជីយ៉ុងដើម្បីធ្វើបាបទៅកាន់សង្ហុនហើយយូចុងជាមួយនឹងផាក់ជីយ៉ុងគឺជាមនុស្សដែលបានស្គាល់មានទំនាក់ទំនងគ្នាជាយូរមកហើយផងដែរទើបបានជាផាក់ជីយ៉ុងបានប្រាប់ទៅកាន់យូចុងថាឲ្យបើកឡានទៅកន្លែងដ៏សែនស្ងាត់មួយនៅស្រុកកំណើតរបស់ពួកគេឮបែបនេះភ្លាមយូចុងក៏បានបើកឡានចាក់ចេញទៅដោយគេមិនបានដឹងថារាល់សកម្មភាពរបស់ពួកគេទាំងអស់ត្រូវបានឃ្លាំមើលដោយមនុស្ស2នាក់ហើយក៏ជាអ្នកដំណើរដែលការពិភាក្សា2នោះឯងហើយបន្ទាប់ពីយូចុងជាមួយនឹងផាក់ជីយ៉ុងបានធ្វើដំណើរមកដល់ទីតាំងស្ងាត់មួយពួកគេក៏មានបំណងជីករណ្ដៅដើម្បីកប់សង្ហុននៅទីនេះផងដែរហើយនៅខណៈពេលដែលពួកគេទាំងពីរនាក់កំពុងតែជីករណ្ដៅចិត្តរួចរាល់ទៅហើយស្រាប់តែសង្ហុននឹងបានដឹងខ្លួនឡើងវិញនៅក្នុងឡានសង្ហុនក៏ចាប់ផ្ដើមប្រាំងប្រែងតាំងស្មារតីរបស់គេឡើងហើយវាចូលទៅអង្គុយនៅកៅអីបើកឡានដោយចិត្តខឹងអំពីមនុស្ស2នាក់នៅខាងមុខគេបានរៀបចំគម្រោងដើម្បីបោកប្រាស់គេកន្លងមកសង្ហុនក៏ចាប់ផ្ដើមជន់ហ្គាមួយទំហឹងហើយបានបើកឡានទៅបុកយងជូស្លាប់ភ្លាមនៅកន្លែងផងដែរដោយកំហឹងរបស់គេក៏ចាប់ផ្ដើមចុះពីលើឡានដើម្បីមកមើលសាកសពរបស់យូចុងទាំងត្រេកអរផងដែររីឯផាក់ជីយ៉ុងដែលមិនបានរងរបួសអ្វីធ្ងន់ធ្ងរគេក៏បានយកប៉ែលមួយបំរុងនឹងវាយសម្លាប់ទៅកាន់សង្ហុនប៉ុន្តែសង្ហុនក៏បានប្រាប់ទៅកាន់ផាក់ជីយ៉ុងវិញថាកុំសម្លាប់គេអីគេនឹងប្រគល់ប្រាក់50លានវ៉ុនទៅឲ្យផាក់ជីយ៉ុងបន្ថែមទៀតនៅពេលដែលផាក់ជីយ៉ុងឮបែបនេះគេក៏បានប្រាប់ឲ្យសង្ហុនបាញ់លុយចូលកងរបស់គេឥឡូវនេះប៉ុន្តែដោយសង្ហុនមិនមានប្រាក់គ្រប់គ្រាន់ទើបគេសុំបង់ជាប្រាក់កម្ចីវិញគ្រាន់តែនិយាយបែបនេះភ្លាមធ្វើឲ្យផាក់ជីយ៉ុងនឹងប្រើប៉ែលមួយនោះយកទៅធ្វើជាអាវុធហើយសម្លាប់សង្ហុននៅទីនោះផងដែរហើយរាល់សកម្មភាពទាំងអស់របស់ពួកគេក៏ត្រូវបានថតទុកដោយមនុស្ស2នាក់អំបញ្ញមិញនេះឯងប៉ុន្តែនៅខណៈពេលនោះផាក់ជីយ៉ុងក៏ហាក់ដូចជាដឹងខ្លួនថាមានមនុស្សផ្សេងទៀតកំពុងតែឃ្លាំមើលអំពីសកម្មភាពរបស់គេចំណែកសាច់រឿងក៏បានកាត់មកដល់ក្នុងសាលាមួយដែលមានសិស្សស្រីម្នាក់ដែលជាស្រីស្អាតប្រចាំសាលាដែលមានឈ្មោះថាលីជូយឿននៅខណៈពេលនោះក៏មានសិស្សប្រុសដ៏សង្ហា2នាក់បានសុំឲ្យនាងនឹងចូលរួមកម្មវិធីសាលាជាមួយពួកគេហើយនៅខណៈពេលនោះក៏មានសិស្សស្រីម្នាក់ទៀតដែលជាបងប្អូនរបស់ជូយឿនដែលនាងមានឈ្មោះថាលីយូជឿងកំពុងតែឈរសម្លឹងទៅកាន់ជូយ៉ុងទាំងមានភាពច្រណែនពេញខ្លួនតែម្ដងហើយនៅថ្ងៃបន្ទាប់ទៀត
យូជឿងក៏បានចូលមកនិយាយរាក់ទាក់ជាមួយនឹងយូយឿនហើយក៏បាននិយាយអបអរសាទរទៅកាន់យូយឿនដែលបានជាប់តំណែងជាស្រីស្អាតហើយបានដាក់រូបនៅលើ poster សាលាផងដែរហើយនាងក៏ព្យាយាមណាត់យូយឿនទៅហាងកាហ្វេមួយកន្លែងនៅថ្ងៃសៅរ៍ល្ងាចនេះប៉ុន្តែយូយឿនវិញគឺនាងមិនចង់ទៅនោះឡើយប៉ុន្តែដោយសារតែការបង្ខំពីយូជឿងពេកទើបបានជាយូយឿនមិនមានជំរើសនាងក៏បានសម្រេចចិត្តទៅហើយសាច់រឿងក៏បានកាត់មកដល់ថ្ងៃសៅរ៍ដែលជាថ្ងៃណាត់ជួបរបស់ពួកគេដែលយូជឿងបាននាំមនុស្សប្រុសមួយក្រុមយកមកចាប់រំលោភយូយឿននៅអគារចំណាស់មួយកន្លែងផងដែរហើយនៅពេលដែលយូយឿនបានដឹងខ្លួនមកគេក៏បានឃើញមនុស្សប្រុសពាក់ស្រោមមុខ3នាក់កំពុងតែធ្វើសកម្មភាពបំរុងនឹងចាប់រំលោភទៅកាន់នាងផងដែរទើបបានជាយូយឿនបានស្រែកអង្វរកឲ្យអ្នកនៅជុំវិញនោះបានជួយនាងតែវាគ្រាន់តែជាការយល់សប្តិរបស់អ្នកគ្រូពេទ្យម្នាក់តែប៉ុណ្ណោះហើយសាច់រឿងនៃភាគ3របស់យើងក៏បានស្លេចតែត្រឹមនេះឯងអូយប្រិយមិត្តទាំងអស់គ្នានៅក្នុងភាគនេះ admin ពិតជាសរសើរទៅកាន់គម្រោងរបស់ផាកជីយ៉ងខ្លាំងមែនតើដោយរៀបគម្រោងឲ្យមនុស្សស្រីម្នាក់ដែលគេស្គាល់ទៅតាក់ទងជាមួយនឹងមនុស្សប្រុសម្នាក់ដែលមានប្រាក់គឺលោកគ្រូពេទ្យសឹងហ៊ុននេះឯងហើយមិនតែប៉ុណ្ណោះថែមទាំងរៀបគម្រោងដើម្បីចោទសឹងហ៊ុននឹងថាជាធាតុកោបើកបុកហើយរត់គេចថែមទៀតផងហើយមិនតែប៉ុណ្ណោះទៀតធ្វើការបោកប្រាស់លុយរបស់សឹងហ៊ុននឹងអស់ជាច្រើនថែមទៀតផងបាននិយាយទៅគួរអាណិតសឹងហ៊ុននឹងដែរនេះពិតជាមនុស្សប្រុសដែលផប់ស្នាមែនតើដោយណាត់ជួបជាមួយនឹងមនុស្សស្រីថ្ងៃដំបូងក៏ត្រូវបានមនុស្សស្រីម្នាក់នោះបោកប្រាស់យ៉ាងធ្ងន់ធ្ងរផងដែរហើយសម្រាប់ភាគហ្នឹង admin មានតែប៉ុណ្្នឹងទេអរគុណច្រើនហើយកុំភ្លេចតាមដានភាគទី4នៅថ្ងៃស្អែកទាំងអស់គ្នា